សម្រាប់ម៉ាស៊ីនដែលប្រើប្រាស់នៅធូបូធូបូរបស់វាគឺប្រៀបដូចជាបេះដូងនៃម៉ាស៊ីនចឹងដែលវាទាមទារការថែទាំជាចាំបាច់នៅលើផ្នែកមួយចំនួនដែលមានដូចនេះព្រៃម៉ាស៊ីនព្រៃម៉ាស៊ីនដើរតួនាទីសំខាន់ណាស់នៅក្នុងរថយន្តហាយវេកាន់តែសំខាន់ជាងទៅទៀតប្រសិនបើរថយន្តរបស់យើងមកពាក់មកជាមួយនឹងធូបូ កណះពេលដែលម៉ាស៊ីនរថយន្តរបស់យើងវិលបាន2000 RPM ល្បឿនរបស់ turbocharger គឺអាចបងវិលបានរហូតដល់ជាង28000 RPM គឺញាប់ជាងម៉ាស៊ីនរបស់យើងជាង10ដងឯណោះបូកជាមួយនឹងកម្ដៅលើសពី1050អង្សាដែលវាក្តៅជាងកម្អែលភ្នំភ្លើងទៅទៀតអញ្ចឹងការណាបើប្រេងរបស់យើងវាប្រប្រើប្រាស់យូរលើសអាយុកាលដែលបានកំណត់តម្រង់ប្រេងខូចក៏ដូចជាប្រេងដែលมันមានសមត្ថភាពធន់ជាមួយនឹងល្បឿនរង្វិលរបស់ turbo វាអាចធ្វើឲ្យការរំអិលឆ្លាក់ចោះឲ្យมันដាលឲ្យមានការកកកិតខ្ពស់នៅផ្នែកត្រង់ណាមួយនៃ turbo ហើយធ្វើឲ្យមានការ ជ្រាបឬក៏សឹកខូចខាតនៅឡាបចំឡងចរណាររបស់យើងបានដោយងាយដូចនេះហើយយើងត្រូវផ្លាស់ប្តូរព្រេម៉ាស៊ីនតាមការកំណត់នឹងប្រភេទឲ្យបានត្រឹមត្រូវពីការ៉ាស់ដែលមានបាវិសាសច្បាស់លាស់ គំភ្លេចមើលសម្បុកអាកផងប្រសថាកំទេចកំទីទូលីដី slotcher ដុំគ្រោះតូចតាចក៏អាចបង្កជាបញ្ហាធំសម្រាប់ turbocharger ផងដែរអញ្ចឹងប្រសិនបើសម្បុកអាករបស់យើងចាស់ឬខូចត្រូវតែឆាប់ប្រឡាប់ដោះជាបន្ទាន់បើមិនចង់ឲ្យ turbo របស់យើងត្រូវខ្ទេចខ្ទាំដោយបេះដូងដែលជួបស្នេហាក្បត់ធ្វើជាមនុស្សគឺត្រូវធ្វើខ្លួនឲ្យដូចជាអន្តរជាតិអញ្ចឹងទោះបីការទៅជាផ្សែងដែលគេຈັດតតថាជាកាកសំណល់បាត់មែនតែនៅតែអាចយកមកបង្រើស្លាប់ turbo ដើម្បីបង្កើនកម្លាំងឲ្យម៉ាស៊ីនបានដែរ